មុននឹងចូលទៅដល់ការសង្ខេបនៃសាច់រឿងយើងនឹងមកនិយាយអំពីព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងរដូវកាលនីមួយៗសិនរដូវកាលទី1គឺជាការវាយប្រហាររបស់ Titan និងរកឃើញនៅ Titan ដែលជាមនុស្សរដូវកាលទី2គឺជាព្រឹត្តិការណ៍បន្តពីមុនដែលយើងបានដឹងកាន់តែច្បាស់ពី Titan ដែលបានបន្លំខ្លួននៅក្នុងក្រុមទាហានរឿងពាក់ព័ន្ធនឹងជញ្ជាំងបន្តិចបន្តួចព្រមទាំងសមត្ថភាពរបស់ Titan Eren រដូវកាលទី3ផ្នែកទី1គឺជាការប្រយុទ្ធរវាងមនុស្សនិងមនុស្សនឹងដឹងការពិតអំពីខ្សែរាជវង្សតាក់ទងទៅនឹងការគ្រប់គ្រងធម្មពលរបស់ Titan រដូវកាលទី3ផ្នែកទី2គឺជាការប្រយុទ្ធរបស់ក្រុមទាហានដើម្បីដណ្ដើមយកជញ្ជាំងមេរៀត្រឡប់មកវិញដាក់ក្នុងវគ្គនឹងគឺបានបង្ហើបនៅអាចកំបាំងរឿងជាច្រើនដែលពាក់ព័ន្ធនឹងមនុស្សនៅខាងក្រៅជញ្ជាំងព្រមទាំងប្រវត្តិរបស់ Titan ទាំងអស់និងរឿងជាច្រើនទៀតដែលពាក់ព័ន្ធជាមួយនឹងជាតិសាសន៍ដែលបានសិតទៅខាងក្រៅសួស្តីអ្នកនាងស្វាគមន៍មកកាន់ Anime Camp សម្រាប់វីដេអូមួយនេះយើងនឹងមកសង្ខេបនៅសាច់រឿង Attack on Titan រដូវកាលទី4ភាគទី1ដែលក្នុងភាគទី1នេះខ្ញុំនឹងសង្ខេប3អេពីសូតចូលគ្នាអញ្ចឹងកុំឲ្យខាត់ពេលវេលាយើយើងចូលទៅស្ដាប់នៅសាច់រឿងទាំងអស់គ្នាតែម្ដងក្នុងការបើកឆាកដំបូងនៃសាច់រឿងអ្នកទាំងអស់គ្នានឹងបានឃើញក្មេងប្រុសម្នាក់ដែលកំពុងតែដេកស្ថិតនៅទីលានសង្គ្រាមបន្តិចក្រោយមកស្រាប់តែមានក្មេងប្រុសវ័យជំទង់ម្នាក់ទៀតបានមកជួយដែលក្មេងប្រុសវ័យជំទង់ម្នាក់នោះគឺមានឈ្មោះថាខូលចំណែកឯក្មេងប្រុសដែលបានគេងនៅលើសមរភូមិរបស់មនុស្សមានឈ្មោះថា Falco ហើយ Cole នឹងគឺជាបងប្រុសរបស់ Falco Cole បានទាញយក Falco រត់ក្នុងខណៈពេលដែល Falco មានការរវើរវាយយ៉ាងមិនដឹងទេពេលនោះគាត់កំភ្លើងជាច្រើនឈ្មោះបានបាញ់និងបានសម្លាប់ក្រុមទាហាននៅជិតគាត់ជាច្រើននាក់ជាសំណាងល្អពួកគេទាំងពីរបានមកដល់ទីលានការពារបានយ៉ាងជោគជ័យបន្ទាប់ពីមកដល់ហើយខូលក៏បានទៅរាយការណ៍អំពីស្ថានភាពនៅខាងមុខទៅកាន់ Commander Maggot តែនៅក្នុងការរាយការណ៍នោះដូចជាមានបញ្ហាអីមួយព្រោះទាហានរបស់ Eldian ត្រូវបានគេសម្លាប់អស់ជាច្រើនចំណែក Falco ក៏មានរបួសដែរធ្វើឲ្យ Falco នឹងដូចជាសម្មាសម័យឃើញអីមួយមិនដឹងទេគាត់បាននិយាយអំពី Titan ដែរនៅក្នុងពេលនោះពេលនោះ Gabby ក៏បានយកទឹកចាក់ទៅលើ Falco ដើម្បីឲ្យគាត់រៀនស្មារតីក្នុងនោះយើងក៏បានស្គាល់ Sophia និង Udo ដែលពួកគេទាំង4នាក់នោះគឺជា Warrior សម្រាប់ក្រុមទាហានរបស់ម៉ាឡេសង្គ្រាមដែលពួកគេកំពុងតែតតាំងនឹងគឺជាសង្គ្រាមរវាងម៉ាឡេនិងស្លាវ៉ាព្រមទាំងបណ្ដាប្រទេសមួយចំនួនទៀតហើយសង្គ្រាមមួយនេះវាបានកើតឡើងអស់រយៈពេល4ឆ្នាំមកហើយថ្ងៃនឹងដែរប្រសិនបើទាហានរបស់ម៉ាឡេអាចដណ្ដើមយកបន្ទាយនិងកំទេចទៅលើផ្លូវដែលពួកស្លាវ៉ាចូលមកបាននោះម៉ាឡេអាចនឹងទទួលជ័យជំនះហើយសង្គ្រាមនឹងបានបញ្ចប់ហើយសម្រាប់ពួកគេប្រមាណអ្នកនឹងក៏ជាអ្នកដែលស្នងតំណែង Titan បន្ទាប់ពីអ្នកចាស់ចាស់មុនដែរកាប៊ីក៏ជាអ្នកដែលចង់បានអាមរ Titan ខ្លាំងជាងគេសម្រាប់អ្នកដែលស្នងតំណែង Base Titan គឺជា Cole ដែលជាបងប្រុសរបស់ Falco ដោយសារតែស្ថានភាពកាន់តែពិបាកទប់ទល់ទៅ Commander Maggot ក៏បានសួរយោបល់របស់ Cole ហើយពេលនោះ Cole ក៏បានឲ្យយោបល់ដោយឲ្យពួកក្រុមទាហាន Malay នឹងប្រើប្រាស់នៅ Galliard និងភាគដែលពួកគេគឺជា Card Titan និង Jaw Titan តែពេលនោះត្រូវបាន Commander Maggot បដិសេធព្រោះថាពួកគេទាំងពីរអ្នកនោះគឺជា Titan ដ៏សំខាន់ប្រសិនបើពួកគេទាំងពីរនាក់នេះគឺមានរឿងអីទៅនោះក្រុមទាហានម៉ាឡេនឹងកាន់តែវិវរមិនខានព្រោះថាក្រុមទាហានម៉ាឡេបានបាត់បង់នៅ Titan 2ក្បាលរួចមកហើយគឺ Female Titan និង Colossal Titan នៅក្នុងពេលនោះស្រាប់តែលេចចេញនៅភ្លើងពីសដែកដែលនៅលើនោះមានកំភ្លើងយន្ត4គ្រាប់ដែលត្រូវបានគេហៅថា Anti Titan Cannon ហើយវាក៏ជាហានិភ័យមួយសម្រាប់ម៉ាឡេព្រោះថាកំភ្លើងមួយនេះអាចសម្លាប់ Titan បានសូម្បីតែ Titan ទាំង9ក៏ដោយដោយសារតែធម្មពល Titan បានធ្វើឲ្យម៉ាឡេឈររងមមបានមកដល់សប្តាហ៍នេះប្រសិនបើបាត់នោះវានឹងជាហានិភ័យមួយសម្រាប់ពួកគេជាមិនខានក្នុងនោះ Commander Maggot ក៏បានបញ្ជាឲ្យក្រុមទាហាន Eldian 800នាក់ត្រៀមខ្លួនពាក់លីនៅជីវិតរបស់ពួកគេដោយពួកគេពាក់នៅក្របបែកទៅកំទេចនៅផ្លូវដែកព្រមទាំងពុតភ្លើងផ្ទះដែកយើងក៏អាចសន្និដ្ឋានបានថាម៉ាឡេប្រើជាតិសាសរបស់ Eldian គឺជាផ្នែកមួយដើម្បីពង្រឹងនៅអំណាចរបស់ពួកគេក្នុងការបញ្ជានោះយើងក៏បានឃើញថាទាហាន Eldian មានការភិតភ័យជាខ្លាំងមានអ្នកខ្លះបានបន់ស្រន់សំពះព្រះទេវតាដើម្បីឲ្យខ្លួនរួចផុតជីវិតនៅពេលនោះចំណែក Gabby ឯនេះវិញក៏បានត្រៀមខ្លួនវិចគ្រប់បែកឡើងស្អាតតែម្ដងដើម្បីបង្ហាញថាខ្លួននឹងគឺជាអ្នកដែលស័ក្តិសម
នៅក្នុងការស្នងតំណែងជា Armor Titan កាប៊ីបានសុំចូលទៅកំទេចនៅរថភ្លើងពាក្យដៃមួយនោះជំនួសឲ្យទីហាន800នាក់ដល់ក្នុងពេលនោះបាឡុងរបស់ Zack និង Rainer និងមនុស្សជាច្រើនទៀតក៏បានមកបណ្ដាបណ្ដាហើយក្នុងការសុំនោះ Commander Maggot ក៏រៀងស្ទាក់ស្ទើរបន្តិចដែរព្រោះថាពួកគេទាំងប្រមាណអ្នកនឹងគឺជាអ្នកដែលអាចស្នងតំណែង Armor Titan បានតែក្រោយមក Commander Megan ក៏បានអនុញ្ញាតឲ្យដដែលពេលដែលចេញទៅនឹង Gabby ក៏បានដោះអាយទៅហ៊ានអ្នកចម្បាំងរបស់នាងចោលនិងបានដោះអុសរបែកនៅពីក្រោយជើងរបស់នាងពេលដែលទៅហ៊ានស្លាវ៉ាឃើញក្មេងស្រីបែបនេះពួកគេក៏រៀនស្ទាក់ស្ទើរចង់បាញ់បន្តិចអត់បន្តិចរហូតដល់រថភ្លើងពីដៃមនុស្សមករៀងគៀកនាងបន្តិចនាងបានបោះក្របែកកំទេចទៅលើផ្លូវដែកនឹងរថភ្លើងតែម្ដងដែលវាបានធ្វើឲ្យរថភ្លើងមនុស្សបានផ្ទុះក្រឡាប់រងផលប៉ះពាល់ជាដំណំហើយកាប៊ីក៏បានរត់មកក្រោយដោយភាពសប្បាយរីករាយក្នុងពេលនោះហ្វាល់កូក៏បានងើបទៅតាមជួយនាងព្រោះថាគ្រាប់កំភ្លើងជាច្រើនក៏បានហោះមកកាន់នាងជាច្រើនគ្រាប់ក្នុងខណៈពេលនោះដែរឈរថៃថិនក៏បានមកបាំងពួកគេទាំងពីរនាក់ឈរថៃថិននោះក៏បានហោះទៅកំទេចនិងចូលប្រយុទ្ធក្នុងសមរភូមិតែម្ដងបាឡុងរបស់រ៉ៃនឺនិងហ្សេកក៏បានខិតជិតមកដល់នៅលើបាឡុងមួយនោះក៏មានមនុស្សជាច្រើនត្រូវបានគេចាប់ចងគ្រាកតម្រៀបជាជួរក្នុងសង្គ្រាមរបស់ពួកមួយនេះមានទីហ៊ានជាច្រើនបានស្លាប់ទោះបីជាខាត់ Titan និងចូល Titan ចូលប្រយុទ្ធក៏ដោយ Titan នៅពីអ្នកនោះបានកំទេចលានស្ថានខាងមុខរបស់ទីហ៊ាន Slava ដែលធ្វើឲ្យទីហ៊ាន Malay មានភាពជាខ្លាំងទោះបីជាសង្គ្រាមយ៉ាងនេះក្តីក៏ Falco បានយកទីហ៊ានរបស់ Slava មកជួយដែរក្នុងការជួយនោះទីហ៊ាន Slava ម្នាក់នោះបាននិយាយខ្សាកខ្សៅពេលដែល Udo បោកប្រែមកនោះគឺទីហ៊ានម្នាក់នោះបាននិយាយថាកុំប៉ះខ្ញុំវានឹងប្រឡាក់ខ្ញុំពួកបិសាចដែលមានន័យថាមិនមែនត្រឹមតែម៉ាឡេនោះទេដែលស្អប់ទៅលើជាតិសាសអែលឌៀននោះសូម្បីតែជាតិសាសដទៃទៀតក៏ស្អប់ទៅលើអែលឌៀនដូចគ្នាបន្តិចក្រោយមកទាហានរបស់ម៉ាឡេទាំងអស់ក៏បានដកទ័ពមកខាងក្រៅវិញពេលដែលបាឡុងហក់មកគៀកចំកណ្ដាលបន្ទាយរបស់ស្លាវ៉ាមនុស្សដែលត្រូវបានគេចងរួមជាច្រើនត្រូវបានគេទម្លាក់ចេញពីបាឡុងនោះបន្ទាប់ពីទម្លាក់អស់ហើយលោកបងហ្សេកក៏បានសម្រួលសម្លេងនិងស្រែកយ៉ាងខ្លាំងដែលវាបានធ្វើឲ្យមនុស្សទាំងនោះខ្លាចទៅជា Titan ភ្លាមៗហើយក្រុម Titan ទាំងអស់នោះក៏បានធ្លាក់មកពីលើមេឃនិងចាប់យកទីហានស្លាវ៉ាស៊ីយ៉ាងខូខើសម្រាប់ក្រុមទីហានរបស់ម៉ាឡេវិញបែរជាមានការមិនពេញចិត្តទៅលើជាតិ Sasteldian ទោះបីជាពួកគេជាអ្នកជួយក្តីព្រោះពួកគេគិតថាបុព្វបុរសរបស់គេក៏ត្រូវបានជាតិ Sasteldian ស៊ីដូចគ្នាអញ្ចឹងហើយនៅពេលនោះដែរទីហានរបស់ស្លាវ៉ាក៏បានប្រើប្រាស់សភាវុធរបស់ពួកគេបាញ់សម្លាប់ទៅលើ Titan នៅទីនោះស្លាប់អស់ជាច្រើនក្បាល Rainer ក៏បានចុះមកនិងបានបំលែងខ្លួនឯងខ្លះទៅជា Armor Titan ព្រមទាំងបានវាយប្រហារទៅលើក្រុមទីហានព្រមទាំងសភាវុធទាំងអស់នោះក្នុងពេលនោះដែរ Rainer ក៏វាយតែនឹងស្លាប់ដែរដោយសារតែសភាវុធរបស់ទីហានស្លាវ៉ាដែលស្ថិតនៅជាមួយនឹងរថភ្លើងភៀសដៃមួយទៀតតែដោយសារតែមានជំនួយពីចរ Titan ធ្វើឲ្យពួកគេចាត់ការបានយ៉ាងងាយស្រួលបន្ទាប់ពីកំទេចបន្ទាយស្លាវ៉ាខ្ទេចទីអស់ហើយ Zack ក៏បានចុះមកនឹងបានបំលែងខ្លួនឯងជា Pisith Vuth គាត់បានចាប់កាន់គ្រាប់កំភ្លើងធំៗជាច្រើនគ្រាប់និងគប់តម្រង់ដូចជាអ្នកគប់បាល់អាជីពទៅកាន់នាវាជាច្រើនដែលឈ្មោះមកកាន់បន្ទាយនឹងពេលនោះក៏មានគ្រាប់បាល់ជាច្រើនគ្រាប់ហោះតម្រង់ត្រឡប់មកកាន់ពួកគេវិញដែរ Rainer ក៏បានរត់ទៅរងជំនួស Pisith Vuth Pisith Vuth ក៏បានយកដៃគប់ទៅមួយសើទៀតដៃមួយសើនឹងវាបានធ្វើឲ្យនីវាទាំងអស់ខ្ទេចខ្ទីឡើងមកខៃតែម្ដងបន្ទាប់ពីយកឈ្នះហើយដំណឹងមួយនេះក៏បានចុះផ្សាយតាមបណ្ដាកាសែតផ្សេងៗក្រុមទីហានម៉ាឡេក៏បានបើកការប្រជុំគ្នាបើទោះបីជាពួកគេទទួលបានជ័យជំនះមែនពិតក្នុងការប្រជុំមួយនោះក៏មានការលើកឡើងអំពីការព្រួយបារម្ភដែលប្រទេសផ្សេងទៀតបាននឹងកំពុងតែអភិវឌ្ឍសភាវុធរបស់ពួកគេកាន់តែខ្លាំងឡើងខណៈពេលដែលក្រុមទីហានរបស់ម៉ាឡេបានត្រឹមតែពឹងផ្អែកទៅលើធម្មពលរបស់ Titan តែប៉ុណ្ណោះក្នុងការប្រជុំនោះ Zack ក៏បានឲ្យជាគំនិតមួយដែលត្រូវយក Paradise Land និងយកធម្មពល Founding Titan ពីមនុស្សដែលនៅក្នុងជញ្ជាំងដើម្បីងាយស្រួលក្នុងការការពារនៅពេលដែលប្រទេសណាមួយព្យាយាមលុកមកនៅក្នុងគណៈពេលដែលពួកគេអភិវឌ្ឍនូវសភាវុធរបស់ខ្លួនហើយយើងក៏បានដឹងដែរថា Zack គឺមានរយៈពេលត្រឹមតែ1ឆ្នាំតែប៉ុណ្ណោះបើសិនជាចាំទុករឿងនេះឲ្យយូរទៀត Zack ក៏បាននិយាយដែរថាគាត់ខ្លាចខូននឹងគឺមិនអាចទទួលបាននូវធម្មពលពេញលេញដូចជាគាត់ពេលចេញមកខាងក្រៅវិញ Zack ក៏បានសន្ទុះទៅលើ Cole ដែលគាត់បានបងអាប់គាត់នៅពីមុខ Commander ជាច្រើនក្នុងនោះ Cole ក៏បាននិយាយដែរថាអ្វីដែល Zack និយាយនឹងគឺមិនខុសទេព្រោះថាគ្មាន Beast Titan មួយណាដែលខ្លាំងដូចជា Beast Titan របស់ Zack នោះទេដែលគាត់អាចបញ្ជានៅ Titan ដទៃទៀតដែលវាស្រដៀងទៅនឹង Founding Titan
Hai khâu có mình chúng ngó đai thang mấy mạng chỉ thang bộ rồi bỏ Thay thân Zek nâng cứ khăn mà lệ Zek có bàn bạp đai thang bê đà khâu bàn khơi nửa cả trong trang rồi bỏ cốt Cốt nâng bán đăng ông Pi rưu xung ngắt ngó nụ Hai Zek có bàn xung nông bộ đai thang bộ sân bà khơi hai Sẵn khâm thà khâu nâng mình bạp đồn nà tự cho Khân áp bê đàn dây khí nế mình đề mẹ gạch cả bàn chỗ mọt đó Nâng bàn dây ông Pi rưu rào đà gặp bào chỉ trăn Đã trước bàn kê bình chú từ căn Paradise Land ở giữa bảy năm chia một hai nước đôi chỉ khi bên môi na trở lại một bên sau hai bộ kế các bạn kết đại tha và hai này cứ chỉ snap đại robot titan aaron nâng colossal titan của thả bàn mũi tên đúc chrome thể hiện robot bộ kế có mình nói đại trong này roy nữa tôi bây chỉ trở lại một bên cả đau tại sao mình có robot qua cứ tay tay lô mình lại có trong chiến này roy nữa cậu bạn chia lang mình tập bị chia sát bay bị sừng kềm bây giờ các lang gilead các bạn sẽ tin được đấy Hi Gilead, truy cầu những anh hai bạn ta park. Các bạn đừng dễ đi đâu là căn Armor Titan tha, bà sân chỉ có bạn từ tuần ở thang pro robot Armor Titan. Trương hát có mình cai một đòn thằng đài. Đại bóng pro robot của anh từ bàn Titan C đời sau tại Rainer. Quá đáng rưng mới đây, cứ đời sau tại các bạn khơi nửa ca trong trang robot Jamir. Đại miền này tha Jamir là đấy bạn slap đời sau tại park truy cầu Gilead, bạn ta nhìn xuống hai tại park đang nghỉ sửa chiến. Đời sau tại park C bạn tại hai. Nhưng hai bạn chỉ phóc của tôi bạn đã tham phố robot cho Titan Hai phóc của bạn xuống bây giờ cảm thấy môi trường luôn về The Rainer nên không thể chiến tạm được dạy cả trong trăm robot giam đi Nhưng dưới khi bạn môi trường tư pick của bạn cho mất rôm tiếng bạn thì dễ dàng với bản tình tôi Nhưng bạn thì dùng pick make đã cầm phong tờ rôn trăm Rainer đến thẳng kàng Make make very để anh đừng chiến nhận sau lần này Titan chấm đua hơn Bạn thì dễ bị phía xác này ở phía rương Titan trong lúc Udo của bạn khơi nơi không thể hiện là bạn đôi chỉ vật vì thai thần chúng đón lên chạy tranh tự tầm tốt vì thu kết thì tôi bạn chơi dùng nè Udo bạn cần thao vì đừng thua ở Eldian nơi không thể nhận xe tiết căn tài trị rừng vui bỏ rắm thêm thiệt hại Pro chiến sắp xe tiết kết thả Eldian khi chiến sắp mũi đã phu kê tất cả cùng chọt chào Pro phu kê anh nâng bắt đầu tốt tốt chỉ trang đó chiến sắp đầu tây tiết nơi không thay nào mùi nơi sắp đầy phu kê bạn khơi nơi sẽ mặt phiếp thai thần rồi bỏ chiếc xa Eldian bạn mình tích Rainer của bạn đã chơi mốc đại viết bạn thuộc Gabi đang đẹp xinh tiết sở bạn chơi chiếc lăng nông về đại quả xâm lăng tất cả quanh quanh từ ngón nú vì bạn thuộc Rainer nó khơi hôm nay đang đẹp xinh tiết Gabi của mọi đặc hiệp thông nú nhưng các bạn khơi tha mình là nào mà nè bạn chơi yếm tam đan từ lực mình mê nâng Rainer chia xâm ngạt nên là rút lên từ lọc một căn sau cùng mặt ở bộ phục kế vinh khô bạn phát ra sở bộ chiếc lăng nâng bạn lược lăng ông phí phép khá hạn ở bộ Gabi Tại bạn chui chỉ vượt thì hiện chỉ cho anh nhẹ Tại vì bạn thua ở không thể hiện nâng đẹp xếp xanh tiết Bạn lựa tổng cao cả bị chỉ khoảng Nông khả nạp hình nông Falco cả miền cao bởi rộng từ lời cả bị Bởi tha Nhưng ai đủ bạn trâm tạo dạy bởi đập bởi chân tay bởi nó Bởi cả từ tụi bạn thẳng bộ robot Titan Falco sẵn cầm tha quốc nâng chỉ nét đại từ tụi bạn thẳng bộ robot Armor Titan vinh Nông nô Rainer gặp bạn xong ở Falco chui từ lời cả bị đài Bê một đo sau cùng mặt vinh khôn mơ tới đôi chỉ hiến thật bằng tích đa Pua chụp mạnh phát trần phê Bần tốt bê một đo sau cùng mặt vinh hai Pua kê cả bàn chụp chung khua xa riêng rừng luôn Thằng nú Nhưng cả bàn đằng này thà Rainer và Gabi kì chìa như xâm đàn đằng thân nìa Nước nông bê đá không thể hiện thằng ngó Chụp chung khuya nú Pua kê mình cả sợ bài chạy chạy lăng Tại phiêu sợ bài riêng đằng chơi chùm nè mùi nế cơ mình mến sợ bài thằng ngó đài Pua tha Mình thì hiện khác tiết màn trở lại bảo vệnh chung bồn đường KPK đập hiệp Hạ phụ kê tầng ổn nâng Nâng bê đại khuôn tầy lưu dầm lên kê bản lạnh thầm BOOM BOOM Nâng cứ phê lòng trang lệch nôm tầy hỏi Falco cậu bàn tự chuối Lược nơi thì hiện tầng ổn nâu Đại bê nâng Falco cậu bàn Chuộp tầy nâng bỏ rõ mà nè đại cầm bọt đai nâng chơi một hàng Gabi bê đại tự lọp tầy vệnh Niêng bàn uất ở bộng đài rồi bỏ niêng Nâng Vì bạn thưa ai phụ kê sở bài chất đừng miên môi tầm đạp hiệp trực lặng Pro thà, Pro Sun, bà Gabi được tựa bàn ở tham phố Armor Titan được tiết nữ Cứ miên vô riêng đầu tập bí niệm ảnh nó đã tựa bàn tham phố rồi bỏ Armor Titan trên kỳ phù xa rồi bỏ phụ kê Trong bài đại sở bài chất nữ phụ kê của bàn xuồng Vì rương ra đã cắt lạc nơi ai Paradise Land để Rainer bàn kích phát ruột nữ Hai rương ra mùi ní của bàn cắt lạc ở hợp dạng phê chính Pram Chanam rút bọc hai Phê đã đăng tha phụ kê trong đồng ở phía rương đồng Quát miên ta bọn thaym phương nơi lỡ ổ tay mà đồn Đã chuối đất ở việc cảnh đại tiệt Đã có bọn giới tha nơi khăn ông chỉnh trang nâng Phụ El Điên cư bất chức khâu khâu trên hình châu hay tầng tầng Bật tòa bì thay nâng bàn bàn châu rùi hai Rainer gặp bàn đa tranh bọc ra chung đường Gabi Nông nú Gabi gặp bàn giới ông bì mà đai rồi bọn Rainer đã niên miên ca bọn răm tờ lỡ Rainer Phụ tha tăng bì bê đã Rainer tự lọc mà vinh chờ rực rồi bọc qua phong đô chỉ trang
តារ៉ៃណឺក៏បានតបទៅវិញដែរថាគ្មានអ្វីចម្លែកទេដែលកូនអាយុ12ឆ្នាំរបស់គាត់ត្រឡប់មកវិញប្រែក្លាយជាមនុស្សប្រុសដ៏ពេញវ័យម្នាក់ខ្ញុំមិនអាចបន្ទោសនាងបានឡើយបន្ទាប់មកហ្សាក់និងអ្នកដែលគ្រប់គ្រងទៅលើខាងពលថៃថេនផ្សេងៗទៀតក៏បានប្រជុំគ្នានិងនិយាយអំពីការទៅយកនៅ Founding Titan ក្នុងនោះពួកគេក៏បាននិយាយអំពីត្រកោរបស់ Tiber ដែលជាត្រកោដែលមាន Hammer Titan ហើយត្រកោនឹងក៏ជាអ្នករួមដៃគ្នាធ្វើឲ្យ Stark Fred បានចាក់ចេញពីទឹកដីរបស់ Malay ដែរហើយសម្រាប់ត្រកោរបស់ Tiber គឺមិនបានចូលដៃចូលជើងជាមួយនឹងពួកគេនៅក្នុងការទៅចាប់យក Founding Titan ត្រឡប់មកវិញទេគឺពួកគេស្ថិតតែនៅក្នុងវិមានដ៏ធំទូស្កាយរបស់ពួកគេតែប៉ុណ្ណោះជាមួយនឹងគេឈ្មោះជា Hero របស់ពួកគេហើយមួយទៀតនោះគឺអធិពលរបស់ពួកគេក៏មិនធម្មតាដែរបន្ទាប់ពីពួកគេបញ្ចប់នៅការប្រជុំរបស់ពួកគេយើងក៏បានដឹងដែរថានៅក្នុងការប្រជុំរបស់ពួកគេមិនមែនប្រជុំតែពួកគេតែប៉ុណ្ណោះទេគឺមានការឃ្លាំមើលនិងកត់ត្រារាល់សកម្មភាពរបស់ពួកគេដោយក្រុមកងកម្លាំងរបស់ Malay មើលទៅ Malay គឺមិនបានទុកចិត្តទៅលើពួក Eldian នោះទេក្នុងការប្រជុំរបស់ពួកគេមិនមានជាបញ្ហាអីធំដុំដែលគួរឲ្យសង្ស័យនោះទេលើកលែងតែកន្លែងចុងក្រោយដែលធ្វើឲ្យ Maget សង្ស័យដែល Zack បាននិយាយថាមិននៅក្នុងបន្ទប់មួយនេះនៅពេលដែល Rainer ចូលទៅកន្លែងសម្រាប់គាត់បាននឹកឃើញនឹងស្រមោលសម័យកាលពីនៅតូចដែលក្នុងនោះហេតុផលដែលគាត់ខិតខំប្រឹងប្រែងដើម្បីវឹកហាត់ខ្លាចជាអ្នកទទួលថាមពលរបស់ Armor Titan ពីព្រោះតែគាត់ធ្វើនេះដើម្បីឲ្យម្ដាយនិងឪពុករបស់គាត់អាចនឹងនោះនៅជាមួយគ្នាដោយសារតែអពុករបស់គាត់គឺជាម៉ាឡេហើយម្ដាយរបស់គាត់គឺជាជាតិសាសអេលឌៀនជាហេតុឪពុករបស់គាត់បានចាក់ចេញពីគាត់ក្នុងការសម្មាសម្បាញ់នៅក្នុងអតីតកាលយើងបានឃើញថាក្រុមចម្បាំងអេលឌៀនជាច្រើនអ្នកដែលភាគច្រើនជាក្មេងៗមានតែសាក់ប៉ុណ្ណឹងដែលជារៀងចំទួតជាងគេបន្តិចពួកគេទាំងនោះខិតខំប្រឹងប្រែងវឹកហាត់ដើម្បីក្លាយជាអ្នកស្នងតំណែងតៃតានបន្ទាប់នៅមុនពេលដែលពួកគេទទួលបាននៅថាមពល Titan ពួកគេក៏បានពិភាក្សាអំពីអ្នកស្នងតំណែងនិងបេសកកម្មរបស់ពួកគេ Rainer និង Parker នៅក្នុងពេលនោះគឺមានការរៀងទាស់សម្ដីគ្នាព្រោះ Parker គិតថា Rainer នៅរៀងខ្សោយមិនអាចទទួលយកនៅថាមពល Titan ឡើយនៅក្នុងពេលដែលពួកគេទាស់សម្ដីគ្នានោះពួកគេវិះតែនឹងវាគ្នាឲ្យមានរបបធំទៀតហើយក្នុងវ័យរបស់ពួកគេនឹងក៏វាស្របាគ្នាទៅនឹង Eren ដែលគាត់មានបំណងចង់ចាក់ចេញពីជញ្ជាំងដូចគ្នាបន្ទាប់ពីការខិតខំប្រឹងប្រែងហ្វឹកហាត់របស់ពួកគេពួកគេក៏ទទួលបាននៅថាមពល Titan 2ក្នុងចំណោម Titan ទាំង9ដែលពីមេថាថិនត្រូវបានគ្រប់គ្រងថាមពលដោយអេនីលីអូហត អាម៉ូថៃថិនត្រូវបានគ្រប់គ្រងថាមពលដោយរ៉ៃណឺផ្រុន ចោថៃថិនត្រូវបានគ្រប់គ្រងថាមពលដោយម៉ាសែល ប៊ីសថៃថិនត្រូវបានគ្រប់គ្រងថាមពលដោយហ្សាក ក្លូសថៃថិនត្រូវបានគ្រប់គ្រងថាមពលដោយដាថុលនឹងខាតไททันត្រូវបានគ្រប់គ្រងថាមពលដោយ Pick បន្ទាប់ពីបានបែងចែកអ្នកគ្រប់គ្រងនៅថាមពលរបស់ Titan អស់ហើយ Parker ក៏មានរឿងការមិនពេញចិត្តដែរព្រោះថាក្រុមកងកម្លាំងបាយជាជ្រើសរើស Rainer ជំនួសឲ្យខ្លួនទៅវិញតែយ៉ាងណាគាត់មិនអាចតវ៉ាវាបានឡើយក្នុងការចាក់ចែងទៅបំពេញនៅបេសកកម្មទៅដណ្ដើមយក Founding Titanគាត់ពិតជាសប្បាយចិត្តជាខ្លាំងព្រោះមានមនុស្សជាច្រើនមកដង្ហែនឹងអបអរគាត់និងទីគ្នារបស់គាត់ក្នុងនោះគាត់ក៏បានឃើញនៅឪពុករបស់គាត់ដែរតែអ្វីដែលធ្វើឲ្យគាត់ខ្ញុំអោនោះឪពុករបស់គាត់មិនបានទទួលយកគាត់នោះទេព្រោះថាគាត់គឺជាជាតិសាសអេលឌៀនទោះគាត់នឹងដែររបស់គាត់ត្រូវបានគេទទួលស្គាល់ជាតិសាសជាម៉ាឡេយ៉ាងម៉េចក៏ដោយតែធាតពិតពួកគេនៅតែជាអេលឌៀនដដែលហើយមួយវិញទៀតនោះឪពុករបស់គាត់ក៏មានគ្រួសារមួយទៀតដែរដែលពេលនោះវាបានធ្វើឲ្យគាត់បោះបង់នៅក្តីស្រមៃដែលចង់ឲ្យគ្រួសារនៅជុំគ្នាហើយមកដោតអារម្មណ៍ទៅលើបេសកកម្មរបស់គាត់ទៅវិញក្នុងយប់មួយដែលស្ថិតនៅលើទឹកដីរបស់ Paradise Land ក្នុងការនិយាយអំពីការត្រៀមខ្លួនសម្រាប់ការវាយប្រហារទៅលើជញ្ជាំងនៅថ្ងៃស្អែក Marcel ដែលជា Chaw Titan បានសុំទោសទៅ Rainer ដែលគាត់ព្យាយាមធ្វើឲ្យ Rainer ទទួលយកនូវធម៌របស់ Armor Titan ដោយគាត់បានព្យាយាមបង្អាប់អូនខ្លួនឯងនឹងមកគេតែជាហេតុធ្វើឲ្យគេជ្រើសយក Rainer ជំនួសឲ្យប្អូនរបស់គាត់សម្ដីមួយនេះវាពិតជាប៉ះពាល់អារម្មណ៍របស់ Rainer ជាខ្លាំងរហូតដល់ព្រឹកឡើងស្រាប់តែមាន Titan មួយដែលបានងើបពីកន្លែងនេះជំនួសមកវិះតែនឹងស៊ី Rainer ទៅហើយតែត្រូវបាន Marcel ជួយទាន់តែសំណាក្រក់ Marcel បានបាត់បង់ជីវិតនៅក្នុងពេលនោះចំណែក Rainer គាត់មានការរន្ធត់ចិត្តជាខ្លាំងនិងបានដាក់មេផាយរត់យ៉ាងលឿនលឿនជាងអានីនិងដាល់ថូទៀតសូម្បីតែអានីក៏បានថាគាត់អញ្ចឹងដែរនៅក្នុងពេលនោះដោយសារតែការបាត់បង់ម៉ាសែល
ធ្វើឲ្យពួកគេបាត់បង់អ្នកដឹកនាំហើយ NA និង Battle ក៏មានបំណងចង់ចាក់ចេញត្រឡប់ទៅកាន់ភូមិកំណើតរបស់គេវិញដែរតែត្រូវបាន Rainer គាត់នៅពេលនោះ NA បានគិតថា Rainer គាត់គឺដើម្បីតែប្រយោជន៍របស់ខ្លួនឯងក៏ព្រោះតែ Rainer បានធ្វើឲ្យ Marcel ស្លាប់ហើយ Rainer ខ្លាចគេយកថាមពលរបស់គាត់ឲ្យអ្នកផ្សេងស្នងជំនួសបន្តពួកគេទាំងពីរនាក់បានឆ្លោះគ្នាអានីបានវាយទៅលើ Rainer ជាខ្លាំងតែចុងក្រោយ Rainer ក៏បានរើបំប្រាស់រួចនិងបានចាប់គ្រាកនាងជាប់រហូតដល់នាងសន្លប់ហើយគាត់ក៏បានប្រាប់ឲ្យ Battle និងប្រើប្រាស់ថាមពល Titan របស់គាត់ដើម្បីកំទេចជញ្ជាំងបន្ទាប់ពីកំទេចរួចហើយ Battle ក៏បានត្រឡប់មកកាន់រាងកាយមនុស្សវិញហើយយើងក៏បានឃើញ Dynafit Titan មកពីក្រោយ Battle ដែរតែនាងមិនបានធ្វើអ្វីទៅលើ Battle នោះទេចំណែក Rainer ក៏ជាអ្នកវាយសម្រុកកំទេចបន្ថែមនៅក្នុងភូមិក្នុងគោបំណងឲ្យ Founding Titan ចេញមកតែទោះជាយ៉ាងណា Founding Titan ក៏មិនបានចេញមកក្នុងពេលនោះដែរដោយមិនអាចរកឃើញនៅ Founding Titan ពួកគេក៏បានខ្លាំងមិនឡំជាប្រជាជននៅទីនោះនៅក្នុងពេលដែលមានភាពចលាចលរហូតដល់ពួកគេបានបន្លំនិងចូលទៅវឹកហាត់ជាក្រុមកងកម្លាំងទាហានក្នុងនោះយើងក៏បានដឹងដែរថារឿងដែល Battle of Rainer ធ្លាប់បានប្រាប់ទៅកាន់ Eren គឺជារឿងរ៉ាវដែលគាត់បានលើកពីបរមម្នាក់មកតាមផ្លូវតែប៉ុណ្ណោះហើយបរមម្នាក់នោះក៏បានចងកសម្លាប់ខ្លួនឯងបន្ទាប់ពីប្រាប់រឿងនេះទៅកាន់ពួកគេទាំង3នាក់ហេតុផលដែលគាត់ចងកនោះអាចបណ្ដាលមកពីគាត់បាត់បង់អ្វីទាំងអស់ក៏ថាបានក្នុងពេលដែលពួកគេទាំង3នាក់បន្លំខ្លួននោះ Annie ក៏បានលួចចូលទៅក្នុងទីក្រុងដើម្បីស៊ើបអង្កេតមើលតែនាងបានជួបជាមួយនឹង Kenny ជាសំណាងល្អនៅពេលនោះនាងបានរត់រួចក្នុងយប់មួយពួកគេក៏បានប្រជុំគ្នាខណៈពេលនោះ Annie ក៏មានបំណងចង់ចាក់ចេញនិងយកដំណឹងដែលពួកគេទទួលបាននៅពេលដែលពួកគេវឹកហាត់ទៅរៀបការប្រាប់ថ្នាក់លើរបស់ពួកគេតែពេលនោះត្រូវបាន Rainer ឃាត់និងប្រាប់ឲ្យនាងនិង Battle ព្យាយាមបញ្ឆោតឲ្យ Founding Titan លេចចេញមកហេតុផលដែលនាងមិនចង់ធ្វើនោះព្រោះថានាងមិនចង់សម្លាប់នៅមិត្តភ័ក្តិដែលនាងបានវឹកហាត់ជាមួយគ្នានោះទេតែ Rainer នៅតែព្យាយាមជំរុញនាងធ្វើនៅបេសកកម្មមួយនេះឲ្យបានសម្រេចព្រមទាំងនិយាយថាប្រជាជនដែលស្ថិតនៅក្នុងជញ្ជាំងនេះគឺជាបិសាចដូចដែលអ្វីដែលប្រជាជនរបស់ម៉ាឡេហៅពួកគេដូចគ្នាបន្ទាប់ពីនឹកឃើញនៅអតីតកាលដ៏ឈឺចាប់មួយនេះ Rainer មានបំណងចង់បាញ់សម្លាប់ខ្លួនឯងភ្លាមៗតែពេលនោះ Falco ក៏បានមកដល់នៅជញ្ជាំងខាងក្រៅដែលស្ថិតនៅគៀកកន្លែងនោះវាបានធ្វើឲ្យ Rainer ខត់ខ្លួនឯងជាប់និងបានដកកំភ្លើងចេញពីមាត់របស់ខ្លួនដែលគាត់បានគិតថាយ៉ាងណាក៏គាត់មានពួកគេដែរចំណែកឯ Falco នៅពេលហ្នឹងគឺប្រៀបបានដូចនឹង Rainer នៅពេលមុនអញ្ចឹងគាត់ចង់ស្នងនៅដំណែងថាមពលរបស់ Armor Titan ពី Rainer ដើម្បីការពារ Gabi តែគាត់មិនអាចប្រៀបនឹង Gabi បានឡើយគាត់បានដើរឆ្លងកាត់មន្ទីរពេទ្យនិងបានជួបបរមម្នាក់ដែលមានរបួសនិងត្រូវបានគាត់ជួយការពារមុនបរមម្នាក់នោះបានហៅ Falco នឹងមកនិយាយគ្នាលេងក្នុងនោះបរមម្នាក់នោះក៏បានប្រាប់ដែរថាកាពិតរបួសរបស់គាត់គ្រាន់តែជារបួសខ្លាំងៗតែប៉ុណ្ណោះគាត់បានជាយូរមកហើយតែគាត់មិនត្រឡប់ទៅវិញគឺមិនចង់ឲ្យប្រឈមមុខជាមួយនឹងអ្នកផ្ទះរបស់គាត់ក្នុងនោះ Falco ក៏បានបង្ហាញអំពីអារម្មណ៍អន់ចិត្តទៅលើខ្លួនឯងដែលមិនអាចធ្វើបានល្អជាង Gabi ហើយ Aaron ក៏បាននិយាយនៅគំនិតរបស់ខ្លួនគាត់នៅពេលដែលគាត់ស្ថិតនៅកន្លែងនោះនៅចំពោះមុខរបស់ Falco ដែរអូខេអញ្ចឹង Attack on Titan រដូវកាលទី4ភាគទី1សូមស្លេះតាមនឹងសិនហើយនេះក៏ជាវីដេអូដែលធ្វើតាមសំណុំពររបស់អ្នកទាំងអស់គ្នាហើយខ្ញុំក៏សូមទោសចំពោះការអាននៃឈ្មោះរបស់តួអង្គមួយចំនួនព្រោះពេលខ្លះអានអត់ចំទេចង់សូមទោសផងដែរសម្រាប់ការអានឈ្មោះរបស់តួអង្គមួយចំនួននៅក្នុង Attack on Titan កុំភ្លេចចុច Like Share Subscribe និងដាក់នៅសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមកពីគេសូមទោសរាល់កំហុសឆ្គងជួបគ្នានៅក្នុងវីដេអូក្រោយអរគុណច្រើនសម្រាប់ការទស្សនា Goodbye see you in the next video I'm a ghost boy. Damn, I'm a ghost boy. Can you call my name? I'm a ghost boy. My name, I'm a ghost boy. Ghost boy, ghost boy. I'm a ghost boy.